ជាមញ៉េ Android អាចដាក់ឡានគ្រប់ប្រភេទបានមញ៉េនេះជាមញ៉េ Android ប្រភេទកាមេរ៉ា360ណាអានេះ YouTube ឮច្បាស់ល្អអញ្ចឹងបងប្អូនណាឃើញទេច្បាស់តែម្ដងនេះកាមេរ៉ាមាន4គ្រាប់ខ្ញុំភ្ជាប់ហើយចាំមើលខ្ញុំដាក់កាមេរ៉ា360ឲ្យបងប្អូនមើលឥឡូវយើងចូលកាមេរ៉ា360យើងចូលទៅវិញយើងចូល home មកចេញហ្នឹងឃើញទេអូសមករពាក្យថា360ទៅណាបាត់ហើយឈប់ចាំតិចអស់លែងឃើញហើយនេះ360បងប្អូននេះនេះនេះ360ចុចចូលលឹបនេះកាមេរ៉ាច្បាស់យ៉ាងហ្នឹងនេះនេះចាំងមករូបមកខ្ញុំខ្ញុំលើកទាំង4ឡើងហ្មងច្បាស់តែងចាស់ក៏ដោយយើងពិបាកមើលបន្តិចនិយាយទៅ color វាស្អាតតែម្ដង color វាអស់ទាស់ហ្មងនិយាយពី color វិញមកឆ្ងាញ់ហ្មងនេះ color ច្បាស់ណាយេមកអេមហ្មងនេះខ្ញុំដោយសារខ្ញុំកាន់អត់ត្រូវវាប្រជ្រះបដោយតិចនេះនេះត្រូវនេះនេះខាងក្រោយណានេះអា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 ទូចនេះអានេះសម្រាប់យើងមើលមកជុំឡានណាមើលមកជុំឡានអានេះខាងក្រោយច្បាស់ល្អបងប្អូនកាមេរ៉ាមកអេមហើយត្រូវការមកហាងខៀងមីរៀបចំមកស្អាតឲ្យ